សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងមួយថ្មីថែមទៀតហើយអឺចង់សួរបងប្អូនថាតើបងប្អូនធ្លាប់ជួបមេមាន់ដែលចកងស៊ីទេហើយបងប្អូនមានវិធីសាស្ត្រអីទេខ្ញុំមេនេះចកងស៊ីឥឡូវបងប្អូនមើលសបកពងផងវានេះទេឲ្យតែវាពងចេញមកគឺវាចឹកស៊ីហើយយើងមករើអត់តនេះមករើអត់តនេះវាចឹកស៊ីមុនហើយហើយប្រើថ្នាំកាល់ស្យូមផងពួក mineral ផងពួក electrolyte ផងពួកវីតាមីនផងនៅតែចឹកពងស៊ីនៅតែចឹកពងស៊ីឥឡូវថ្ងៃនេះផ្លែកបងប្អូនសួរថាបើចឹកពងស៊ីមិនបន្សល់ពងនៅពីមុខវាដោយសារតែមេនេះខ្ញុំកាត់ចពុះតែបងប្អូនខ្ញុំកាត់ចពុះវាបន្តិចយើងមិនកាត់ខ្លាំងណាធ្វើម៉េចតម្រឹមវាឲ្យស្មើពីផ្នែកខាងលើហើយខាងក្រោមនឹងធ្វើម៉េចឲ្យកាត់ឲ្យស្មើគ្នាហ្មងដល់ពេលអញ្ចឹងវាមានអីត្រូវចឹកពងបានទៀតទោះបីចឹកក៏ចឹកអត់បែកដែរហ្នឹងហើយនេះជាចំណេះដឹងមួយថ្មីថែមទៀតអញ្ចឹងផ្ញើជូនដល់បងប្អូនដែរមានមេមាន់ដែលចឹកពងស៊ីណាហើយមេ3នេះសុទ្ធចឹកពងស៊ីឯងនៅមួយគ្នារៀនរៀនចេះចឹកពងស៊ីទាំងដូចគ្នាហ្មងដោយសារឃើញគេចឹកស៊ីអញ្ចឹងទៅវាចឹកដែរនេះអឺគឺខ្ញុំកាត់ចពោះវាតិចកាត់ចពោះវាចុងចពោះវាបន្តិចតម្រុំឲ្យស្មើឲ្យស្មើទៅវាចឹកពងស៊ីលេងបានហើយហ្នឹងហើយអរគុណច្រើន។